បាទសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តបាទថ្ងៃនេះបាទខ្ញុំបាទមកលេងទឹកដីក្រុងអង្គរបាទអង្គរវត្តបវរនិយាយឃើញថាស្រស់ស្អាតមែនទែនបងប្អូនបាទនៅខាងនោះខាងឆ្វេងដៃខ្ញុំដើរនេះគឺជាវត្តបាទ វត្តមានអង្គរយើងបាទនេះផ្លូវឡើងអង្គរវត្តអង្គរតូចឃើញថាភ្ញៀវអន្តរជាតិច្រើនមែនទែនមកគ្រប់ប្រទេស បាទពីព្រឹកមិញມັນច្រើនមែនតើឥឡូវនឹងដើរគ្រប់គ្លីតគ្រប់ប្រឡោះច្រើនមែនតើសុខពន្ធរបស់មើលអ្នកມັນថាថ្ងៃបុណ្យມັນថាថ្ងៃណាມັນថាថ្ងៃច័ន្ទជាពុទ្ធវស្សសកសែតទេគឺមានជារៀងរាល់ថ្ងៃទេម្ដងបាទទេសចរជាតិនិងអន្តរជាតិអន្តរជាតិសម្បូរហ្មងគឺច្រើនហ្មងហេឡូសើ Hello, bro, saat saya saat. So shoot. បាទថាស្គិនថាស្មានឹងកំពុងតែកង់មិនលឺតែម្ដងបាទកង់ហ្នឹងថ្ងៃកំពុងតែក្តៅបាទសូម្បីតែ
ជក់ចិនចិត្តសសក៏មើលទៅឃើញរៀងខ្មៅខ្មៅស្អាតស្អាតហ្នឹងព្រោះថាកុំលឺមែនតែនហើយតម្រាំខ្ញុំខ្មៅស្រាប់ទៀតដាក់ទៅក្បៃបណ្ដោយ哎他这个皮带干嘛好的好高哦。我也无论也可以站但没得这么高。Tại vì nó màu dài